អូយាយយើធម្មភេកចាអញ្ចឹងខ្មែរយើងធ្លាក់ធ្លាក់ណោះចាយើទៅធ្លាក់ពោះបាត់ពីរ៉ាដាហើយរួមមិនទាន់ឃើញអធម្មភេកចាហ្នឹងតែតាមពិតយើងគួរតែមានជាចលនាមួយដែលថាលើកទឹកចិត្តណាអ្នកដែលស្វែងរកអីអីអញ្ចឹងណាហ្នឹងហើយយើងរៀងដូចស្ងាត់ដែរណាណាបានតែមើលបានតែសៀបានតែអីអាណិតនឹងថាធ្វើម៉េចចង់និយាយថាដូចណាហ្នឹងហើយណាលើកទឹកចិត្តហើយលក្ខណៈបន់ស្រន់ចង់និយាយថាលក្ខណៈផ្សាយមេត្តាធ្វើម៉េចឲ្យរកឃើញឆាប់អីអញ្ចឹងណាដោយនៅស្រុកថៃកាលក្មេងៗចូលក្នុងជាប់នៅក្នុងនេះចូលក្នុងភ្នំយើងដូចបរំយើងដូចអីអីអញ្ចឹងអានឹងដូចថាយើងផ្សាយមេត្តាហើយឥឡូវខ្មែរយើងអញ្ចឹងហើយបាត់រោមមិនទាន់ឃើញចៃដន្យគាត់បន់គាត់ខ្ពស់ស្រួលមកទោះថាមិនអីណាជនកាលវាមិនអីនៅមិនអីទៅគាត់ពងវិញអីអីអញ្ចឹងទៅក្នុងព្រៃអីអញ្ចឹងទៅធម្មភាគចាក់ខូចក៏ខូចទៅមានអីទៅធ្លាក់ក៏ធ្លាក់ខូចបើសំខាន់ជីវិតមនុស្សយើងពីរនាក់ហ្នឹងហើយសង្ឃឹមថារកឃើញឆាប់នៅផ្សាយមេត្តាគ្រប់ព្រះអង្គគ្រប់គ្នាទៅហ្នឹងហើយផ្សាយទៅហើយឆាប់រកឃើញហ្នឹងហើយគុណបុណ្យបារមីទេវតាអីជួយបង្ហាញផ្លូវអីទៅហ្នឹងហើយទេវតាគ្រប់កន្លែងភូមិទេវតាកាសទេវតាអីអីចាដែលជួយសពថាអញ្ជើញទេវតាសក្កេកាមេជរូបពេកឫសខរតដេអីហ្នឹងអញ្ជើញទេវតាអីអស់មកជួយបើកផ្លូវរកឃើញឃ្លាឃើញយន្តហោះអីណាបារមីលោកគ្រូជួយណារោទៅឃើញបានឃើញឆាប់ទៅហ្នឹងសាធុរហូតណាគ្រឿងសង្កលសញ្ញានេះសរសេរផ្ទាល់ផ្ទាល់ចាអត់មានសញ្ញាដឹងហ្នឹងណាដឹងសញ្ញាគ្រឿងសង្កលហ៎មនុស្សមានតក់មានមុខណាសញ្ញារបស់មនុស្សសញ្ញារបស់មនុស្សនេះគ្រាន់តែពាក្យមកឃ្លាប៉ុណ្ណេះមានពាក្យបាលីប្រមាណទៅខ្មែរតែយើងខ្ចីខ្ចីបាលីហ្នឹងណាណាសញ្ញានេះសញ្ញាបាលីណាហើយមនុស្សហ្នឹងឯងពីរបាទហើយរបស់ខ្មែរឯងសញ្ញារបស់មនុស្សសញ្ញារបស់មនុស្សគ្រឿងសម្គាល់របស់មនុស្សហ្នឹងណាមានអីខ្លះណានេះណាគាត់ភាសាអង់គ្លេសឲ្យទៅណាចេះអង់គ្លេសហ្នឹងហើយទៅអញ្ចឹងសញ្ញាស្អីគេសញ្ញាសាញក៏សញ្ញាអីទៀតណាសាយកញ្ញាកសញ្ញា perception ចា perception ណា perception ដូចយើងជាកិរិយាសព្ទថា perceive សញ្ញាខាន perception ដែរ the perception of មនុស្សស្អីគេមនុស្ស human being កណ្ណាមនុស្សលោកសត្វលោក human being នេះពាក្យ being នេះចា being នេះគឺបានន័យថាសត្វដែលមានជីវិតណាបើយើងដាក់ human នេះអង់គ្លេសបញ្ជាក់អញ្ចឹងដែរណា human នេះគឺសំដៅ human being គឺសំដៅដល់មនុស្សដូចយើងពាក្យថា no killing any living being no កណ្ណាគ្រាន់តែពន្យល់ទេណា no killing anyliving being អានេះបានន័យថាម៉េចសត្វដែលមានជីវិតណា living being គឺសត្វដែលមានជីវិតគ្រប់យ៉ាងអញ្ចឹងសិលក្នុងពុទ្ធសាសនាគឺវាចាកការបៀតបៀនអាយុជីវិតអញ
សត្វដែលមានជីវិតទាំងអស់មិនតែមនុស្សអីទេណាឲ្យតែមានជីវិតទាំងអស់សត្វតូចសត្វធំសមោចសង្អាក៏ស្ថិតនៅក្នុងការមិនបៀតបៀនបាណាតិបាតយ៉ាងសិទ្ធិក្នុងពុទ្ធសាសនាហ្នឹងគឺសិទ្ធិអស្ចារ្យក្រៃលែងជាងសិទ្ធិក្នុងច្បាប់អន្តរជាតិទៅទៀតសញ្ញារបស់មនុស្សណា the perception of human being គេសង្កល់ទៅលើអីខ្លះចាគណៈធ្លាប់គាត់ឲ្យលំចាស់ប្រហែលឆ្នាំហើយនិយាយទៅថ្នាក់របស់យើងនេះរៀនច្រើនឆ្នាំហើយណាបើយើងនិយាយពីបញ្ញាបត្រទៅ4ឆ្នាំទេហើយបើ master 2ឆ្នាំទេហើយបើបណ្ឌិតអាច3ឆ្នាំទៅ4ឆ្នាំបើថ្នាក់យើងពីណាហ្នឹងហើយយើងអញ្ចឹងក៏បានឆ្នាំយើងរៀនតែ3ខែវាចាំបោះសរុបទៅវាតែដែរទៅអញ្ចឹងតែថ្នាក់យើង2007មកចា2000អឺ2017មកណាណា2017មកសោះយើងសិស្សរបស់ខ្ញុំមកតាមដែរសាតាតាតែអស់សាខ្លះសាខ្លះសុគតណាគេអងណាអញ្ចឹងឡាគេមានគ្នាមានគ្នាមានកូនមានចៅអីនិយាយទៅនៅសាអនឡាញទេតែអនឡាញទៀតវីដេអូចាស់កណាពេលខ្លះមើលអត់ហ៊ានមើលឃើញយើងនៅលើស្គមកាលនេះអត់សូវមានគីឡូនេះរៀននេះកន្លែងនេះអូមកវត្តដែរចាតកាអូយើតែនឹងរៀនតាវិចាតកាពីរជំនាន់ណាកណាគ្រូប៉ាច់ទេណាធម្មតាទេណាក់យើងណាលោកបងដែរអាចស្គាល់ចាតកាហ្នឹងមែនណាពីរជំនាន់ពីរជ្ជកាលចាតកាក្រោយអត់មានបើកផ្លេចមិនលោបើកនឹងកណាគាត់អោយហើយមានវិធីដូចថាឲ្យឆាប់ចាំឆាប់ចាំយើងយកពាក្យបាលីគេហៅថាអតិសង្កេតណាអាចារ្យអតិសង្កេតបានន័យថាយើងយកអាក្បាលខាងដើមណាមកចំណាំទៅយើងសុចិពូលីអីអញ្ចឹងណាគណាណាអីគេណាឧអាកសៈអីអញ្ចឹងចាំផាត់ទេចុំអូតស៊ូម្លេះហ៎ចេញវិញណាចេញវិញរៀនចេញវិញរៀនតាមអនឡាញឯងរៀនអនឡាញមករៀនណាទៀតចុំតស៊ូម៉ែអញ្ចឹងបានចេះណាអ្នកយើងនេះលោកអូនយកគំរូតាមបងផាតហ្នឹងហើយយកតែកន្លែងរៀនបានណាយកតែកន្លែងរៀនបានណាគំរូរៀនយកមកគំរូយកអត់រៀនខ្ញុំយកចាពាក្យដោយពាក្យខ្មែរថាម៉េចអាពុតគ្រូកំត្រាប់ច្បាប់គ្រួយោណាគ្រូពុតគ្រូកំត្រាប់ច្បាប់គ្រួយោទី1គេហៅថានេះដាក់លេខ1ចាទី1កាមសញ្ញាហ៎កាមៈនេះកាមៈសញ្ញាកាមសញ្ញាចេះស្ដាប់បានទេកាមសញ្ញាកាមយើងនិយាយលហូតនោះកាមនោះនោះកាមសខាកាមអីពាក្យហ្នឹងយើងនិយាយក្នុងភាសាខ្មែរដែរសញ្ញាប៉ិនចំប៉ិននេះប្លែកចំហ៎កាមសញ្ញាបាទទៅមកកាមសញ្ញាកាមសញ្ញាពាក្យណាពាក្យអរឥឡូវនិយាយពាក្យរឿងកាមតាមពិតកាមកាមៈហ្នឹងគឺសេចក្តីប្រាថ្នាការចង់បានណា
ណាហើយកូនចាស់ទេសនាទេអីនេះនិយាយរឿងកាមនេះបែងចែកឲ្យច្បាស់លាស់ណាព្រះពុទ្ធព្រះអង្គដែរឡើងច្បាស់កាមនេះហើយពេលខ្លះយើងគិតទៅរឿងកាមកាមទៅរឿងអីស្នេហាប្រុសស្រីអីចឹងតាមពិតពាក្យកាមនេះនរណាក៏នេះដែរនរណាក៏មានដែរណាហើយចុះនរណាក៏ក៏ប្រើហ្នឹងហើយនរណាយ៉ានរណាក៏មានចុះកាមមានប្រមាណកាមមេកាមមេណ2កាមមាន2អីខ្លះចាវត្ថុកាមហើយនឹងកិលេសកាមណាវត្ថុកាមស្អីគេវត្ថុកាមណាបញ្ចកម្មគុណដែលយើងនិយាយបញ្ចកម្មគុណអីណានេះបញ្ចអាចារ្យទ្រូផ្លេចអស់លីងណាបញ្ចកម្មគុណណាកុំឲ្យផ្លេចពាក្យហ្នឹងគឺតាមពិតនៅតែជាមួយយើងរាល់ថ្ងៃតើវាអត់មាននៅឯណាទេណាបញ្ចកម្មគុណមានស្អីខ្លះបញ្ច5មិនចឹងបញ្ច5កម្មគុណ5ហ៎មានរូបណាឃើញទេរូបសំឡេងក្លិនរសហើយនឹងផតពៈភាសាហ្នឹងណាហ្នឹងហើយអានឹងយើងត្រេកត្អាលយើងចង់បានរឿងហ្នឹងប៉ុណ្ណឹងទៅពីណាក៏មានដែរកាមគុណហ្នឹងកាមនេះកាមសញ្ញាការប្រាថ្នាក្នុងកាមបញ្ចកាមគុណរូបរត់ទៅរូបល្អសំឡេងព្រោះក្លិនឈ្ងុយហើយទៀតណាផតថាពៈអាចារ្យនោះអូអាចារ្យដេករៀនមកទៅអីនោះអាចារ្យមានទេអាចារ្យដេករៀនហើយអីនេះមកទៅពេលបើកហ្នឹងឯងប្រហែលឆ្នាំហើយមកទៅប្រហែលឆ្នាំអាពេលបិទអត់ឃើញទេតែពេលបើកមកណានេះបើកដឹងតែអូនៅឡើយណានៅឡើយឯងឆ្លាតណាស់តាមពេលគេអ្នកអ៊ីឌីតណាគេថតនោះតិចថតនេះតិចគេមកបោកទៅបានមកវីដេអូណាអីកំបងចឹងសើខ្មែរនេះខ្មែរផងអង់គ្លេសផងធัวផងណាក់យើងគឺថាអញ្ចឹងឯងមានគ្រប់រសជាតិណាគ្រប់រសជាតិខ្ញុំរស់ណាណាវធัวណាសោះសាសហ្នឹងវធัวណាសោះសាសក៏រៀនក៏ទលំទលាយណាទលំទលាយកម្មសញ្ញានេះការយើងនិយាយចេះការអាចារ្យស្អីគេការសេពកាមយើងនិយាយយើងទៅសេពកាមអានឹងមនុស្សយើងហើយសត្វក៏មានដូចគ្នាអញ្ចឹងណាចឹងណាកម្មសញ្ញាសត្វក៏មានណាហើយមនុស្សក៏មានហ្នឹងហើយសត្វក៏វានេះដែរវាត្រូវការរូបត្រូវការសំឡេងត្រូវការក្លិនរសអីអញ្ចឹងដែរណាសត្វណាអាពាក្យសែបហ្នឹងយើងនិយាយទៅពាក្យសែបហ្នឹងសែបអានេះសែបតាមសេវៈតើមិនចឹងនេះសេវៈអសេវនាសេវៈសែបសេវៈបល័យហ្នឹងយើងទៅជាសែបយើងសែបគប់ហ៎ណាសែបគប់ណាសែបគប់សែបគប់ទៅលេងគេហៅសែបដែរចំទៀតហើយមុនដូចសត្វអីយំតែមកចាប់ហ្នឹងហើយចាប់ឥឡូវដល់តកែមានតកែមានចាប់មានអីណាក់យើងច្រើនការសេពកាមសេពកាមនេះគឺ the perception of ចាដាក់នេះ the perception of កាមហ្នឹងគឺ sense desire sense ហ៎
អីអាចាកណាហ៎តាមពេលលោកអាចចង់ហ៊ានពាក់ទេអាស្អីអីគេនេះពាក់យើងតើកាលមុនពាក់តែមួយតែឡូវនឹងមានច្រើនយ៉ាមកវាអាចាចាំណាមែនទេពាក់ពាក់ពាក់ទៅពាក់ខ្លះទៅអ្នកខ្លះគេថែមណាមានណាទៅពាក់អរបំពាក់យកមកមើលចាណាថ្លៃអានេះថ្លៃហ្នឹងបើអ្នកខ្លះដូចអាគ្នាពាក់មួយពីរលេងថែមនេះតែដាក់មកជួទេនេះឌីថែមអីចឹងទៅចាតែមានណាហ្នឹងហើយចឹងតែហ្នឹងគ្រឿងចំនួនហើយអ្នកខ្លះយករូបឯងចាពេលយើងសើចយើងសើចយើងបែមុខអីទៅអាចារ្យចឹងផ្នែករៀបសំឡឹងអាចារ្យនេះលេងថតយកឡើងហ្នឹងតែលោកព្រាត់សំរូមហើយទៀតដល់ពេលនេះគេយកនេះចាអ្នកឃើញនេះឃើញរូបខ្លួនឯងចោលសើចហ្នឹងណាខាងហើយខាងណាគេយកនេះគេយកដាក់ដូចគេកាត់តែក្បាលគេកាត់តែក្បាលហ្នឹងគេកាត់តែក្បាលយើងទៅបង្ហោះទៅអីយ៉ាងទៅគេទៅសពយ៉ាងក្នុងអ៊ីនធឺណិតនេះកម្មសញ្ញាទី1ចាចង់និយាយថាមនុស្សយើងគឺណាមានលក្ខណៈនេះការសេពកាមហ្នឹងការហ្នឹងហើយប្រើប្រាស់ការពេញចិត្តហ្នឹងហើយ the perception of sun desire ហ្នឹងទី1ទី2ចាស់ទី2បើកណាកណាចាំចេះចាចាំចេះការកោការកោមគ្គធនេះអានេះយើងចាំអញ្ចឹងរហូតមកអញ្ចឹងចាស់នេះចាស់ថ្មីថ្មីអីអីនេះរៀនកងធួរៀនអីអញ្ចឹងយើងទិញអាក្បាលវាខាងដើមណាអាហ្នឹងជាបែបនៅក្នុងការរៀនពុទ្ធសាសនាយើងហៅថាអតិសង្កេតណាណាអតិសង្កេតអតិសង្កេតបានន័យថាគេសង្កេតខាងដើមនេះអាពាក្យខាងដើមអញ្ចឹងណាដូចយើងថាសុចិពលិណូសុវាមិនមែនសុមួយម៉ាត់ទេសុតៈអញ្ចឹងណាចិអីគេណាចន្តៈអញ្ចឹងមកចន្តៈបុច្ឆៈលិខិតៈអីហ្នឹងប៉ណ្ណយើងសុចិពលិសុចិពលិហ្នឹងហ្នឹងបែបបត់ដែលយើងថាវិធីដើម្បីឲ្យងាយចាំអីចឹងណាឧបអកសៈអីចឹងទៅប្រល័យរស់ស៊ីមានបានប្រល័យស្នេហ៍អីហ្នឹងណាទេកណារោយូទេថារោយូហើយទេអានោះបរៀនអស់ឯតាអាចារ្យរោយូអីបរៀនអស់ចាំមានប៉ណ្ណខ្លះពេលខ្លះដូចថាអសពេញចឹងណាពាក្យពេញចឹងគឺថាអត់អសូវបកែរីអសូវយល់អសូវចាប់អារម្មណ៍ហីទៅចាប់អារម្មណ៍ណាមិញការគូមធ្យៈអីចឹងទៅចឹងការគូចុះមិញទៅគូទៅការគូហើយដូចវាអ៊ីស្វាសុអីចឹងណាយើងនិយាយចឹងណាអ៊ីស្វាសុមកហើយដល់ពេលចឹងលេងទៅបន្ថែមឯណាអ៊ីស្វាសុអីទៀតអាចារ្យណាថែមថយខាងដើមអីទៅទៅជាបល័យស្ដោះព្រោះបល័យស្នែបល័យអីណាអញ្ចឹងតាមពិតបល័យព្រះហ្នឹងអ៊ីស្វាយើងរំលឹកដល់គុណណាទាំងអស់ចាញ់ទៅព្រះតើហើយមិនដឹងទេអាហ្នឹងមិនដឹងទេអឺ
មែនចេញពីព្រះទេគឺអ្នកដែលយកធัวទៅណាទៅប្រើអីក្នុងន័យបែបហ្នឹងណាមែនព្រះថាឲ្យត្រូវយកអញ្ចឹងទៅណាទេចេញពីព្រះបបាក់ដែរពេលខ្លះចាណាអាចារ្យមកកាយយកទៅឈ្នះរបស់ហ្នឹងទេបើណែរឿងទិញអាទិសង្កេតនេះកាលណាដូចមានប្រយោជន៍ច្រើនដែរពេលខ្លះយើងទេសនាយើងរនឹកនិយាយអីឧទាហរណ៍ថាបញ្ញាកិរិយាវត្ថុ10អញ្ចឹងយើងចាំទាសៃភីអវេបៈអធិធតិអីអញ្ចឹងមកណាណាលេដេញខ្មោចហ្នឹងណាអត់ទេលេដេញខ្មោចស្អីទានសិលភាវនាហ្នឹងទាសៃភីទាសៃភីអវេធធធធតែខ្លាចអីខ្មោចយើងនេះកណាចង់ញាក់ព្រឿននេះសាលាយើងនេះលេខមេតនានេះនេះបងញាត់ញោមមកឃើញភ័យយំហ្នឹងណាណែអ្នកសាមលេខសិតដល់មឈូនេះមើលរកមឈូប៉ុន្មាននេះណា10ជាង30មឈូរៀនរៀនប្រហែលឆ្នាំហើយសាលានេះតាពេលកូនចាស់សាលានេះគឺសាលានគរសពណែនគរសពដល់ពេលមានគេនគរសពយើងអាចបានរៀនទេហ្នឹងហើយបើនៅឆ្នាំណាទៅខុសផ្លៃពីឆ្នាំសពដងយើងអាចដែរមានមឈូសមកដាក់នៅអញ្ចឹងទេតែឆ្នាំនេះមិនក៏មានមឈូសមកឡើងហើយទុកឲ្យមករៀនយើងវិញរងាយអញ្ចឹងអីគ្រូបងចែកទៅអត់ហ៊ានចូលមកហ្នឹងចាអត់ទេអាកាលើយើងសំអាតដូចអត់មានទេណាអង្គអូបចាអានេះទៅដាក់ទេចាំទៅដាក់ណាដែលស្អាតហើយទៅយកមកដាក់ហ្នឹងហើយពេលណាអ្នកយកមកដាក់ហ្នឹងមើលយេយេតើមកកណាមកអង្គឯងក៏ណាលក់ណាចូលភាសាហ្នឹងនៅប្រទេសគេចូលថ្ងៃខែដូចយើងដែរទេគ្រូលោកឡង្ការចូលដូចគ្នាតាចូលដូចគ្នាតាហ្នឹង3ខែពីសូនទៅយ៉ាងហ្នឹងដូចតែគ្នាហ្នឹងមកស្មងអាវាសេម៉ាំងតេមៀសាំងវសាំងអពេមៈដូចតែគ្នាតាបល័យបល័យឲ្យប្រទេសកាន់ពុទ្ធសាសនាសូត្រដូចតែគ្នានឹងបល័យតែមួយតាខែតែមួយដែរហ្នឹងហើយខែខែច័ន្ទកតិដូចតែគ្នាតាគេគិតដូចគ្នាហ្នឹងតែខុសអីតិចតួចអីណាដូចយើងទៅកឋិនទៅកឋិនទៅកឋិននៅឥណ្ឌាទៅអីដូចគ្នាដែរទៅកឋិនថ្ងៃជើងថ្ងៃកឋិនដូចតែគ្នាហ្នឹងហើយជាសាភាសាបាលីបាលីគឺគាត់ថាយើងសូត្រខុសសំនៀងគ្នាថាពុទ្ធសាសនាបែបខ្មែរយើងសូត្របែបខ្មែរអញ្ចឹងបែបថៃលំនាំរៀងថៃតែប៉ុន្តែយើងវាចេះសូត្របានដូចគ្នានឹងតាពីទៅយកយួនក៏ផ្សងយួនក៏សូត្រមួយប៉ុន្តែលក្ខណៈសូត្រប្រសងយួនវៀតណាមនោះគឺសូត្រស្ដៀងខ្មែរយើងទេស្ដៀងណាស់អញ្ចឹងនិយាយថាលំនាំហ៎លំនាំសូត្រហ៎គេចូលភាសាទៅរួចដែរគ្រូចូលភាសាទៅរួចមកស្លៀកខោស្លៀកអីហ្នឹងនៅខាងមហាយានចង់និយាយថាប្រសងវៀតណាមជាថេរវាទនោះណាថេរវាទពួកបីគេខាងមហាយានយើងមិននិយាយទេចង់និយាយខាងថេរវាទនោះណានៅខាងមហាយានអត់ចូលភាសាទេឬក៏យ៉ាងណាតែខាងមហាយាននឹងដូចចូលអត់ទេបាស់ដែរនេះមហាយាននឹងអត់ចូលទេហើយដូចមិនដែរមានគុណគ្រូនៅចូលមួយគ្នាដែរយ៉ាងណានៅខាងពុំមានចូលអញ្ចឹងបើយើងចូលហើយនោះតាមយើងណែយកខាងយើងថេរវាទទៅថេរវាទ Buddhist University ស្គាល់ឆ្លៃថេរវាទអញ្ចឹងគេចូលជាមួយ
អីឯងសំណួរល្អទៅសំណួរដេករៀនចាំដើររោសំណួរនឹងចម្លើយនឹងខាងមហាយានណាអត់ចាប់អារម្មណ៍មហាយានតែពេលគួរតែចូលទាំងអស់គ្នាហ្នឹងទាំងថេរវាទមហាយានចូលសាអញ្ចឹងទៅពុទ្ធសាសនាតែមួយណាអឺទី2គេហៅថានេះអឺកាកោកោហ្នឹងគឺកោចរៈសញ្ញាណាកោចរៈយើងគូចណាកោចរៈសញ្ញាណាកោចរៈមានកោចរៈមែនកោចរៈសញ្ញាកោហ្នឹងចាក់ចរៈហ្នឹងឯងកោចរៈសញ្ញាកោចរៈសញ្ញានេះការតែគេយកការគូចរប៉ុន្តែគូចរក្នុងកន្លែងនេះគឺយើងមិនមែនគូចរដើរលេងឥតប្រយោជន៍ទេគឺគូចរសញ្ញាសំដៅដល់ថាការស្វែងរកនៅចំណីអាហារណាណាស្វែងរកនៅគ្រឿងណាចិញ្ចឹមជីវិតណាណាគូចរដែលយើងដើរគូចរនិមន្តគូចរបិណ្ឌបាតអីចឹងណាអង្គូចរសញ្ញានេះសំដៅដល់ថាការស្វែងរកអាហារការស្វែងតាមពិតយើងរងហើយស្វែងអាហារត្រួតត្រងរាងកាយនិងអាហារត្រួតត្រងគំនិតត្រួតត្រងខួរក្បាលហ្នឹងហើយការស្វែងរកអាហារហ្នឹងហើយវាអត់ស្វែងរកអត់គូចោវាអត់បានទេអញ្ចឹងខំប្រឹងហីចាគូចោគ្រប់កន្លែងរកអីដែលថ្មីថ្មីគូចរៈគូចោគូចរៈដូចការនេះគេអត់ធម្មភាកចៈធម្មភាកចៈគ្រូពាក្យចៈអត់ធម្មភាកចៈនេះអត់ធម្មភាកចៈក្នុងភាសាគេគ្រូភាសាសាបល័យមានសុំសុំសេនតិចអត់ធម្មភាកចៈអត់ធម្មអត់ធម្មអត់ធម្មធម្មហើយភាកអត់ធម្មភាកអត់ធម្មភាកចៈអត់ធម្មភាកចៈភាកភាកិចៈនេះអាចៈហ្នឹងគេសេនេះជើងណាជើងរោធម្មភាកិចៈតាមពិតវាចៈចៈយើងអាចសេបានពីអូសេអញ្ចឹងហ៎ណាអត់ធម្មហ្នឹងអត់ធម្មភាកិចៈហ្នឹងអត់ធម្មភាកិចៈសេអញ្ចឹងហើយប្រែមិនគួរណាអុទ្ធៈអានេះបើចៈដែលមានចំណែកខាងលើអុទ្ធៈប្រែខាងលើណាអត់ធម្មអុទ្ធៈខាងលើបើនិយាយគ្រឿងវិលខាងលើណាគ្រឿងដែលវិលខាងលើចាក់ប្រកង់ទេភាកៈចំណែកអុទ្ធៈខាងលើអធម្មភាកៈចាក់ចាក់ដែលមានកង់វិលខាងលើគេមិនដែលយកទៅបោះស្រាយចឹងយន្តហោះយន្តហោះហ្នឹងចាក់នេះយើងអាចសរសេរពីរនិយាយមែនចាក់បល័យនេះអានេះចាក់កៈណាហើយបើចាក់សំស្ក្រឹតចាក់ក្រៈចឹងណាប្រកខាងលើនេះកອບទ័រចឹងអឺបើភាសាអង់គ្លេស helicopter ណាអធម្មភាកៈចាក់ helicopterអត់ធម្មភាកិច្ចហ្នឹងហើយចាំប៉ុន្តែខ្លះប្រែតែកតុមរុយហ៎ជិះគេហៅថាកតុមរុយបងតែកតុមរុយកតុមរុយកតុមរុយអានេះយើងកតុមហ៎នឹងធ្វើម៉េចទៀតហ្នឹងណា helicopter អាកតុមរុយគឺ helicopter ដូចគ្នាតាណែប៉ុន្តែយើងហៅអានេះដូចជា nickname អញ្ចឹងដែរណា nickname nickname ចង់និយាយថាគេហៅបន្ថែមណាប្រហែលសំនៀងហៅអរេ nickname nickname មកចង់និយាយថាគេហៅក្រៅគេហៅបន្ថែមឈ្មោះក្រៅណាហ្នឹងហើយកន្ទុំរុយយើងហៅកន្ទុំរុយធម្មតាគេចាណាចាធម្មតាគេចា
គោចរៈសញ្ញាការស្វែងរកអាហារអាហារហ្នឹងស្អីគេ the perception of ណាចាំ perception ដូចគ្នាទេមិនចាអូនិយាយរឿងប្រឡងទភូមិអញ្ចឹងណាមិនសិនមិញខ្ញុំកណាចូលកម្មវិធីនេះគេ Zoom បើកវគ្គសិក្សាគេនោះហើយតកតងនឹងការរៀនពធូហើយនឹងប្រសង់ទៅរៀននៅក្រៅប្រទេស The perception of any of seeking food can't claim be seeking you នេះ seeking ស្វាស្វែងរកអីអីនេះដូចស្វាស្វែងរកអ្នកដែលបាត់ខ្លួនអីគេប្រើពាក្យហ្នឹងដែរ search one seeking ស្វែងរក seeking the foodតរៀននៅតរៀននៅភូមិយើងដូចចង់អស់មិនទេដាច់ពូជមិនទេកណានេះមិនចាំចាស់អីអាចចង់ទៅរៀននៅភូមិអីអាចមិនទៅអត់អីស្ថានភាពប្រទេសគេល្អទៅពេលខ្លះយើងស្ដាប់ពីខាងក្រៅហ្នឹងអូដូចណានៃចឹងតានតឹងដូចកណាទៅស្រីលង្កាកាលនេះអីហ៎លង្កាស្រីលង្ការាល់ថ្ងៃហ្នឹងពេលខ្លះទៅចង់ខ្មាស់គេតើចង់និយាយថានៅពលៀនអីមនុស្សមនីណាណីណាឯណាពេលអង្គុយមើលចង់រាងកាគេថាដូចយ៉ាប់ហ្នឹងប៉ុន្តែមានយ៉ាប់អីប្រហែលបើព័ត៌មានដល់ហើយថាលំបាកយ៉ាក់យ៉ាប់អីខ្សែធនអីចឹងអត់មានមនុស្សមនីអីចឹងតែដល់ពេលទៅមែនទេមានណាគេឡើងហើយយើងមើលឃើញចឹងមនុស្សមនីចរាចរអីធម្មតាហើយតាមពលៀនអីជន់ហោះចុះរហូតអីចឹងហ្នឹងណាពេញទៅនឹងនៅចៅនៅក្រៅនៅរុស្ស៊ីតែនឹងទៅទេនិយាយចឹងពេលខ្លះដូចកណាដូចចង់តដែរចង់ដូចប្រទេសណាដែលផ្លាច់ផ្លាយដូចចង់ទៅអាហ្វ្រិកទៅបានទៅដល់ចង់ទៅអេរ៉ាក់ខ្ញុំនិយាយមែនណាចឹងទៅរ៉ូមីតពីរ៉ូមីតទៅបាននៅឯគូទៅទៅអេរ៉ង់អីប្រទេសអេស៊ីបប្រទេសប្រទេសប៉ុន្តែមែនទែនទៅសម្បីអាប្រទេសជិតខាងយើងទៅណាទៅទៅអស់ហ្នឹងឡាវមិនដែលស្គាល់ហើយប្រទេសនៅក្នុងអាស៊ានយើងនេះប្រទេសប្រ៊ុយណេក៏មិនដែលបានទៅនៅប្រ៊ុយណេនៅទីម័រចង់ទៅមើលចង់ទៅឃើញដែរប្រទេសខ្លះប្រទេសវាថារៀងតឹងដែរផ្នែកប្រសងយើងចូលយើងចេះតែបារម្ភសុខភាពអីតាមតែតែមែនទែនទៅមិនអីយើងមានប៉ាសពតទៅគេគិតសុខភាពបតទេហ៎គោចរៈសញ្ញាការស្វែងរកអាហារ perception of seeking the food គណា3ការគោមិនស្អីគេចាមរណៈនេះមរណៈសញ្ញាអត់ដាច់ទេអូនមរណៈសញ្ញាមរណៈសញ្ញានេះមរណៈសញ្ញាហ្នឹងគឺចេះខ្លាចសេចក្តីស្លាប់ហ្នឹងខ្លាចស្មានសញ្ញាទីគេស្លាប់ហ្នឹងហ៎ចុះណាលុបខាងលើចាំដាក់ចុងក្រោយនេះមរណៈសញ្ញាហ្នឹងគឺមនុស្សយើងចេះខ្លាចស្លាប់ភ័យខ្លាចស្លាប់មរណៈ
និយាយពីរឿងមរណៈនេះយើងឃើញសរសេរនេះអញ្ចឹងដូចមរណៈទុកនេះសរសេរមិនទៅមរណៈទុកសរសេរធម្មតាមរណៈទុកមរណៈកាលមរណៈទុកនេះសេអត់មាននេះទេអត់មានប្រើយុគលៈបន្ទុទេណាហ្នឹងហើយសេអញ្ចឹងទៀតហ៎មានសរសេរទីកណាពេលខ្លះរឿងសរសេរនេះបើឃើញប្រសក់សរសេរដូចថាអត់ចង់និយាយអីទេព្រោះធ្វើម៉េចគ្នាសរសេរប៉ុន្តែគ្នាយើងអាចារ្យអរិទ្ធពេលខ្លះឆ្នាំងមិនក្តៅក្តៅក្រោបហ្នឹងហ្នឹងហើយណាហ្នឹងហើយបើចង់និយាយថាដូចយើងជាប្រសង់អីហ្នឹងយើងដូចថាគេចាត់ទុកថាច្បាស់លាស់ហើយអញ្ចឹងណាប៉ុន្តែអត់ច្បាស់ទេអង្គខ្លាំងអញ្ចឹងបើតែឲ្យរៀនហ្នឹងណាឲ្យរៀនកែហ្នឹងហើយដែលមរណៈទុកនេះមរណៈនេះតាមពិតបើចង់និយាយថានេះបើយើងមរណៈសញ្ញាហ្នឹងឃើញបើយើងសរសេរចុចយុគលៈបតុនៅនេះវាខុសបាទហើយវាអត់មានទេអញ្ចឹងដូចមរណៈទុកអីមួយទៀតមរណៈកាលហើយធ្វើមរណៈកាលហើយមានអីទៀតចុះមរណៈភាពណាណាមរណៈកាលមរណៈភាពណាមរណៈភាពអីនោះវាអត់មានប្រើយុគលៈបតុនៅកន្លែងនេះទេបាទរឿងប្រើយុគលៈបតុនេះវាសំញាំតិចពេលខ្លះហ្នឹងវាពិបាកបតុដែរដល់ពេលយើងពយល់យូរទៅបាទពេលខ្លះចុះអានេះយើងអ្នកយល់ផងនៅតែចង់និយាយថាវារៀងសាំញ៉ាំណាចង់និយាយថាយើងណារៀនអត់យល់គ្នាទៀតហើយគ្នាបានមានទុនភាសាបាលីចេះដឹងបត់សមាសបត់អីអញ្ចឹងផងមិនទៅវាពិបាកអញ្ចឹងដែរហ្នឹងហើយលោកហ្នឹងតែបើក្រានថាយើងត្រូវថាចំណាំអីអញ្ចឹងផងចំណាំអីអញ្ចឹងទៅហើយរៀនដឹងថាខុសឬកែអញ្ចឹងទៅខុសធម្មតាខុសដោយសារមិនដឹងទេបើសិនដឹងអត់ខុសហ្នឹងអាហ្នឹងទៅប៉ុណ្ណឹងទៅតែខុសដោយសារអត់ច្បាស់ហ្នឹងហើយមរណៈសញ្ញានេះដាក់អញ្ចឹងទៅដល់អូ fear of that ចា៎ fear នេះគឺ principle that អានេះសេងក្រមអត់អីចាមើលឃើញណាអញ្ចឹងហ៎អូអានេះដូចperception ដូចគ្នាខាងលើនេះចា the perception អង្គអសកណារៀងលឿន the perception of fear ណាណាអត់ស្អាតទេនឹងអត់សូវស្អាតអត់សូវស្អាតហើយរៀងខ្វាកទេតាំងពីដើមហើយតាំងពីដើមហើយដល់ពេលខ្លះនឹងរោស្អាតមិនឃើញទេមកប៉ុណ្ណឹងតែឃើញកែបានតែវាដើមមកប៉ុណ្្នឹងឯណោះអានេះថាគេថាអតសញ្ញាណគេមើលទៅគេស្គាល់ទៅប៉ុណ្្នឹងហើយហ្នឹងហើយសញ្ញាហើយទៅស្អាតយ៉ាងហ្នឹងទៀតគេឆ្ងល់ The perception of fear of death fear of fear ណាអត់ប្រើពាក្យ of fear of fear អានេះ fear fear នាមហ្នឹងទៅហេដេករៀន fear fear ណាហ្នឹងហើយ the perception of the fear of the dead គួរដាក់ដឹកនៅពីមុខទៀតដឹកមួយទៀតអញ្ចឹងបើក្បែរអ្នកចេះអញ្ចឹងយើងអាចដឹងហ្នឹងឯងតែឆ្ងល់ទៅសួរអាចារ្យហ្នឹងពេលខ្លះអត់នេះទេសួររហូតហ្នឹង
the perception of fear, of the fear of this, the fear of the death, and this. That. That. That of long chrown, fear of the death. ទី4ចាស់ទី4មកនេះនេះទី4ចុងក្រោយនេះគេហៅធម្មសញ្ញាចឹងណាធម្មសញ្ញានេះធម្មសញ្ញានេះលក្ខណៈពិសេសរបស់មនុស្សយើងវានៅកន្លែងហ្នឹងឯងណានៅនៅក្រោមទី4ហ្នឹងឯងហ្នឹងឯងក្រោមត្រូធម្មសញ្ញាបើយើងនិយាយទៅថាមានធម្មសញ្ញាណាមានធម្មសញ្ញាណាមានធម្មសញ្ញាយើងអាចប្រែផ្ទប់ស័ព្ទអញ្ចឹងធម្មសញ្ញាប៉ុន្តែចាស់យល់ពាក្យធម្មសញ្ញាធម្មសញ្ញាសំដៅដល់អីគេណាស្គាល់ខុសត្រូវដឹងគុណទោសអក្រក់ល្អសល់ខ្មៅមានហេតុមានផលអញ្ចឹងណាណាមានធម្មសញ្ញា the perception of perception of ទៅព្រះយកទៅទេសនាហ្នឹងហើយ the perception of ណាបងរាលោកយកធម៌មកពីណាមកទេធម៌ព្រះទៅព្រមទេមកព្រមទៅអីណាធម៌ព្រមហ្មងបងរាលោកទៅទេទៅធម៌ព្រមទៅព្រមមានធម៌ព្រមទៀតអូព្រមមេចលោកា the perception of knowing the perception of knowing the cause okay cause and effect ណា so effect គណនាសេអញ្ចឹងរហ្នឹងគឺដឹងហេតុដឹងផលណាណាធម្មសញ្ញាលក្ខណៈសង្កលរបស់មនុស្សយើងមាន4កាមសញ្ញាគោចរសញ្ញាមរណសញ្ញាហើយនិងធម្មសញ្ញាលក្ខណៈដែលប្លែកខុសពីសត្វគឺត្រង់ដែរនេះចំណុចទី4ហ្នឹងចឹងណាមានធម្មសញ្ញាហើយដល់ទី1ទី2ទី3ហ្នឹងសត្វហ្នឹងក៏មានដែរសត្វទូទៅណាសត្វដេរិឆានណាណាក៏មានកាមសញ្ញាការសង្កលក្នុងរឿងកាមគុណនោះគោចរសញ្ញាក៏ណាយើងសត្វថ្នាក់លោកយើងសត្វផាលោកណាអីគេសម្រាប់មនុស្សហ្នឹង4 4ហ្នឹងមនុស្សហ្នឹងហើយ4មនុស្សទេវតាអីអេមិនដឹងទេនៅប្រាប់ទេវតាប៉ុន្តែបើដូចទេវតាទេវតាមានធម៌ទេវតាតើយើងអាចសង្កលធម៌របស់ទេវតាមានអីខ្លះមានសទ្ធាសិលសតៈចក្យបញ្ញាហ្នឹងហើយនឹងហេរិអត្តបៈហ្នឹងអញ្ចឹងនឹងអាចារ្យគេអាចារ្យដេរៀនក៏ហេរិអត្តបៈហ្នឹងគឺជាធម៌របស់ទេវតាហើយណាសទ្ធាសិលចក្យបញ្ញាហេរិអត្តបៈហ្នឹងហើយធម៌ព្រំធម៌ព្រំគឺចម្រើននេះចម្រើនអីចម្រើនឈានហ្នឹងបានចម្រើនឈានបឋមឈានទុតិយឈានតតិយឈានចតុតិយឈានបញ្ចមឈានទៅឈានទី1ទី2ទី3ទី4ដល់ទី5ទៅដែលមានពិចារណាណាcause and effect no cause no ហេតុហើយនឹងផលនេះធម្មសញ្ញាធម្មសញ្ញាអានោះសំខាន់ណាគឺធម្មសញ្ញានឹងឯងមនុស្សយើងវាពិសេសគណាចេះពិចារណាហេតុផលចង់និយាយថាអាចអភិវឌ្ឍគំនិតអាចអភិវឌ្ឍអ្វីអ្វីបានសមត្ថភាពអស្ចារ្យជាមនុស្សហ្នឹងណាហើយបើដូចសត្វហ៎អត់ទេ
អត់កិតលោកអកិតប្រសាទេឲ្យតែមនុស្សចាឲ្យតែមនុស្សហ្នឹងគឺត្រូវតែមានធម្មសញ្ញានេះឯងប៉ុន្តែបើយើងអត្តភាពជាមនុស្សហើយគេថាខ្វះធម្មសញ្ញាមានតែ3ហ្នឹងគឺស្មើនឹងសត្វដេឆានហ្នឹងព្រោះសត្វដេឆានវាមានតែប៉ុណ្ណឹងកម្មសញ្ញាគោចរៈសញ្ញាមរណៈសញ្ញាអីណាអញ្ចឹងគំនិតវាអត់មានអភិវឌ្ឍទេគំនិតរបស់សត្វហ្នឹងចាឧទាហរណ៍ថាសត្វចាវាធ្វើសម្បុកយ៉ាងម៉េចទៅធ្វើសម្បុកមិននៅតែប៉ុណ្ណឹងហើយរាប់ពាន់ឆ្នាំមកហើយឃើញណាតាំងពីពូជវងតកូលសន្តតិវងវាមកបានរាប់ឆ្នាំមកវាអត់មានអភិវឌ្ឍអីដូចខ្មែរយើងដូចខ្មែរយើងដូចមនុស្សយើងណាមនុស្សយើងមានអភិវឌ្ឍរហូតមិនអញ្ចឹងហ្នឹងហើយតាំងពីរស់នៅសម័យអីសម័យយុគថ្មសម័យអីអីរហូតមកដល់លោសម័យឧស្សាហកម្ម 4.0 អីឃើញទេគឺអភិវឌ្ឍរហូតស្មារតីគំនិតច្នៃប្រឌិតអីសពបែបយ៉ាងទាំងអស់ប៉ុន្តែបើសត្វមានទៅគ្នាទៅមានគំនិតច្នៃប្រឌិតឯណាត្រូវតែមានគេថាឆ្លាញ់អីអីរស់នៅជាមួយមនុស្សអីអញ្ចឹងដូចឆ្កែដូចឆ្មាដូចអីបន្តែឲ្យមានកំណត់អភិវឌ្ឍនេះអត់មានទេចាំថាមនុស្សនេះគឺសំខាន់មានធម្មសញ្ញាហ្នឹងណាណាមនុស្សសត្វពិសេសសត្វប្រសើរចាពីមុនធ្វើកដូតាមដើមឈើឥឡូវគឺមនុស្សតាមផ្ទះអឺវាបានកត់តាហ្នឹងហើយណាវានៅចង់យករើសំបុកនោះណាទីលំនៅរបស់សត្វវាបណ្ណាវាប៉ុណ្ណឹងណាតែវារកកន្លែងវាបង្អែកអីនៅវាអាចគ្នានេះដែរវាឆ្លាតដែរមែនទេទៅវាខ្លះវាឆ្លាតដែរនៅក្រៅស្បឈើភ្លៀងទឹកទឹកឥឡូវនៅក្រៅដបងណាក្រៅដបងក្រៅអីខ្លះនៅក្នុងវិហារនោះវិហារសត្វនេះណាសត្វពោសត្វពោសត្វណាសត្វកាលកាត់ជាសត្វជាអីចឹងហ្នឹងហើយយើងកំណត់កាត់ជាសត្វអីចឹងមានធម្មសញ្ញាដែរឬក៏និយាយទៅដល់សត្វគឺគេអត់គិតរឿងមានធម្មសញ្ញាទេប៉ុន្តែវាមានចិត្តជាសត្វហ្នឹងណាបើគេថាវាឆ្លាតបែបសត្វអញ្ចឹងទៅណាវាមិនមែនជាបែបរៀនណាអត់មានសត្វផ្សេងផ្សេងអត់ចេះទេតាមពេលសត្វហ្នឹងវាដឹងគ្នាវាក្នុងនៃគ្នាវាទៅសត្វពេលខ្លះដឹងអារឹកដឹងពេលដឹងមុនមនុស្សក៏មានដែរសត្វហ្នឹងហើយឧទាហរណ៍ពេលខ្លះទឹកជន់មកអាយើងអត់ដឹងទឹកជន់មើលសមោចហ្នឹងហើយពេលខ្លះយើងយកហ្នឹងយើងយកហ្នឹងតែឃើញហ្នឹងហើយវាមានលក្ខណៈពិសេសរបស់វាដែរណាសត្វហ្នឹងហើយតែមិនធម្មសញ្ញាទេអីមែនធម្មសញ្ញាចារឿងហ្នឹងមានសាលារៀនអត់មានការអភិវឌ្ឍអីខ្លាំងចង់និយាយថាមនុស្សនេះគឺចង់អាចកសាងបារមីរហូតដល់បានត្រាស់ដឹងជាបុគ្គលសម្រាប់គុណធម៌អីអីចឹងណាវាសមត្ថភាពពោធិសត្វក្នុងកំណើតជាសត្វក៏សាងបារមីសាងបារមីតែបែបពោធិសត្វបែបក្នុងវងសត្វហ្នឹងវាមិនមែនក្នុងន័យថាចង់និយាយថាឥឡូវបុគ្គលត្រាស់ដឹងមានសត្វណាត្រាស់ដឹងណាអត់ទេឃើញវាអញ្ចឹងណាណាប្រាជ្ញានិយាយព្រះជាសត្វអញ្ចឹងអ្នកខ្លះដឹងមិនគេណាឃើញណាព្រះគេថាព្រះអីគេកោនាគមនោកសបោអីកកុសលធូអីហ្នឹងហើយហ្នឹងហើយរូបហ្នឹងព្រះអីណាដាក់រូបដូចហ្នឹងហើយហើយថាត្រាស់ដឹងនៅស្រុកខ្មែរយើងអីហ្នឹងទៅអញ្ចឹងទៅណាហ្នឹងហើយតែមានហើយមានអ្នកជឿអីហើយវល់ពេលខ្លះលេយយកមកតាំងនៅក្នុងព្រះវិហារហ្នឹងហើយតែលោកក៏ឲ្យតាំងដែរអញ្ចឹងបានថាពេលខ្លះយើងលោកនឹងអត់ដឹងអត់យល់អត់ចេះអីដែរណាតែចេះជឿតាមគេណាចា
អ្នកខ្លះយើងនិយាយមកវាសំហេតុផលអីម្យ៉ាងមកគេនៅគេថាអាចស្ដាប់ទៅនឹងវាអត់ត្រូវដល់ទៅនិយាយទៅអ្នកដែលបោកអ្នកដែលបកែត្រឹសស្ដីក៏មិនថាត្រឹមបកែនិយាយបកែអីបកែបញ្ចុះបញ្ចូលមិនមែនតែរឿងល្អត្រឹមត្រូវណាអ្នកខ្លះគឺគេមានលទ្ធិរបស់គេជំនឿរបស់គេទៅបកែនិយាយទៅក៏មានសាវៈគេទៅហ្នឹងហើយណាកណាមេរៀនថ្ងៃនេះតែប៉ុណ្ណឹងចាស់តកតងទៅនឹងសញ្ញារបស់មនុស្ស4យ៉ាងចាស់ចាស់ចាំទេនេះការកម្មសញ្ញាគុជរៈសញ្ញាមរណៈសញ្ញាហើយនឹងធម្មសញ្ញាបើអត់ចាំបាលីទេចាំខ្មែរកណាចាំខ្មែរចាំអង់គ្លេសតាមពិតបើយើងអ្នកចាំបាលីយើងប្រសងយើងអីគួរតែចាំបាលីស្រួលជាងពេលខ្លះខ្មែរយើងវាអត់ទៅចាំវារៀងនេះណាចារៀងផ្លេចអីអញ្ចឹងតែចាំបាលីដោយកណាថាមកអញ្ចឹងយើងយកក្បាលខាងដើមនេះណាយើងយកការអញ្ចឹងមកការហើយគោអញ្ចឹងមកការគោមធ្យៈអញ្ចឹងកណាចាស់ចង់អានបែបខ្មែរការគោម៉ូតូក៏បានអានបែបបាលីការគោមធ្យៈអញ្ចឹងក៏បានដែរបើដល់ពេលយើងអាចឆ្លួយការគោគោធ្យៈហ៎គោធ្យៈនឹងចុះធោធ្យៈនឹងការគោការគោមធ្យៈនឹងកាមកាមអាកាមសញ្ញាគោចរៈសញ្ញាមរណៈសញ្ញាហើយនឹងធម្មសញ្ញាគេណាអូដល់4នេះតេស្នាបែកពុំហ្នឹងហើយយកទៅម្ដែងទៅណាគ្រប់បនតេស្នាពេលខ្លះពិបាកដែរណារងៃតេបាទឫសៃអត់ប៉ុន្តែដែរណាណាអញ្ចឹងនិយាយថាបើយើងចេះធាត់តិចទេទៅវាមិនយើងលោកទេសាដាដែរអញ្ចឹងតើកុំធាត់បាទគេកុំធាត់ពីមុនមានអីមករោងរោងបន់ដាក់តែមីក្រូហើយទៅរោងផ្សេងទៀតអាចយកធាត់ដដែលទៅទេអញ្ចឹងណាហើយដល់ពេលទេឡៃកូនចាស់ទៅទេរោងនោះក៏ទេធាត់ហ្នឹងហើយទេរោងមិនទេទាន់ដែរណែលើតកម្មរោងណាក៏លើតកម្មអីតាមពេតឲ្យតែយល់ក្លឹបសាដដែលក៏ដែលធរព្រះណាឲ្យបានយល់ដឹងធរចាំមានសំណួរអីទេនេះយើងមានទេមានសំណួរអីចាចាដេករៀនមិនអត់ណាឈឺប្រកេះសួរហើយសួរហើយអត់មានឱកាសទៅចែកលេខរបៀបរៀនអង់គ្លេសរៀនអីចុះពងរៀនហើយវិញមុនមិនចឹងតើបាយស្ទឹកអរេចាំថ្ងៃខោចុះចុះព្រះអង្គលោករៀនអង់គ្លេសរៀនមិនណារៀនតែរៀនសរសេររៀនអានរៀនតែរៀនតែអត់ចេះតាំងពេលរៀនអីក៏ដឹងចាស់អារឹកជំនាញអាជំនាញយើងហាក់ជំនាញ4ណានេះគេហៅ reading skill អីគេទៀតThing speaking listening na reading skill writing skill last one writing skill hay listening skill hay មួយទៀត listening na រៀនតែ4នេះឲ្យតែច្បាស់ទៅចេះតែ4ហ្នឹងគ្រប់ហើយគ្រប់អូចេះអញ្ចឹងនិយាយថាយើងពេលយើងរៀនអីមួយយើងនេះអានបើអានឲ្យលឺអានឲ្យច្បាស់អានឲ្យត្រូវទៅតាមមកហៅថាពាក្យដែលគេបញ្ចេញសំឡេង pronunciation អញ្ចឹងណាហ្នឹងហើយអានរហូតណាអាន
អានកុំខ្លាចខុសណាអានឲ្យលឺអញ្ចឹងទៅហើយ writing នេះ writing តាមពេលរៀនទាំងខ្មែរទាំងភាសាយរៀនភាសានេះហើយមានទាំង4 skill ហ្នឹងគឺនឹងច្បាស់អញ្ចឹងខ្មែរក៏ដោយបល័យក៏ដោយណាដោយបល័យនេះយើងអត់អានយើងអានខ្សឹបឬក៏គាត់តែមើលតាមពេលអានអត់ត្រូវឡើយបល័យសោះណាដែលយើងរៀនណាននេះមែនទេណាដល់គេឲ្យសូតអានសូតមិនត្រូវគ្នាទៀតដូចទៅអាន3ដកនោះកណាពេលខ្លះអត់នេះដែរគ្រាន់តែយកមកដាក់ពីមុខទៅប៉ុន្តែឲ្យកាន់ក្បាមក្រូគេណាមិនហ៊ានដែរណាអញ្ចឹងគេរើសលោកដែលប្រកែអានអញ្ចឹងណាចេញសំឡេងហើយអញ្ចឹងទៅណាស់នាំសូតអញ្ចឹងណា reading អានហើយ writing ឃើញហើយ listening នេះ speaking អានសរសេរស្ដាប់ហើយនឹង speaking និយាយចាស់ទាំង4ហ្នឹងបានណាអង់គ្លេសក៏ដោយខ្មែរដោយចង់និយាយថាអភិវឌ្ឍណាអាចារ្យរៀនអភិវឌ្ឍទាំង4ចំណុចហ្នឹងគឺពូកែហ្នឹងសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតោងសូមឲ្យជាសត្វបាទសេចក្តីតោងទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាទភ័យទៅដែលដល់ហើយនៅសោកសូមឲ្យជាសត្វបាទសេចក្តីសោកទៅអងខ្ញុំស្អែកជុំនេះអូនចេះហ่า